គួរឲ្យស្ដាយអគិភ័យឆាប់ឆេះឃ្លាំងលក់រថយន្តមួយកន្លែងបំផ្លាញរថយន្តអស់ចំនួន12គ្រឿងទាំងយប់ស្លាកក្រែនវីយូជឿជាក់លើទេពកោសល្យបទធីតារបស់អស់លោកអ្នកអគិភ័យឆាប់ឆេះឃ្លាំងលក់រថយន្តមួយកន្លែងបានបំផ្លាញរថយន្តអស់ចំនួន12គ្រឿងនិងម៉ូតូ2គ្រឿងដែលហេតុការណ៍នេះបានកើតឡើងនៅវេលាម៉ោង1:30នាទីយប់រំលងអាធ្រាត្រថ្ងៃទី22ខែសីហាឆ្នាំ2022ដែលស្ថិតនៅតាមបណ្ដោយផ្លូវ 27សង្កាត់បង្កក់ទី1ខណ្ឌទួលគោករាជធានីភ្នំពេញនេះបើតាមការជូតដំណឹងរបស់កាយឡ័យបង្ការពន្លត់អគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកវរៈស្នេហ៍អាយព្រំយ៉នគឺកាយឡ័យនគរបាលបង្ការពន្លត់អគិភ័យនិងសង្គ្រោះនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានប្រាប់ឲ្យដឹងថាដោយទទួលបានព័ត៌មានពីប្រជាពលរដ្ឋថាមានអគិភ័យកំពុងឆាបឆេះឃ្លាំងលក់រថយន្តមួយកន្លែងនៅជិតអង្គតែនទួលគោកភ្លាម
group go die and oh down by Chen Chui on Dracum Pongai. Lobresne, I prum yon, call ban bantot ha, die in the crumpon and baka, nickum lang jum nin, robot young, lumbak nonka, chui on Dracum or Tom Pavilia, die satai, charan akisni, mun ton ban, tro, but cheer, head be back, nonka, oirun, punlot aki pay, bang punlot hoi, and that plung, chapche, loon yangs and toes and toe, real dial, doll clang loot rudyun jet kang, tie two by chee yang. ក៏កំពុងជំនាញរបស់យើងនៅតែប្រឹងប្រែងជួយអន្តរាគមន៍ជានិច្ចដើម្បីកុំឲ្យមានការឆ្លងរាលដាលដល់ឃ្លាំងផ្សេងទៀតរបស់បងប្អូនប្រជាពលរដ្ឋនៅក្នុងប្រិនបត្តិការនេះគឺកំពុងសមត្ថកិច្ចបានប្រើប្រាស់រថយន្តពន្លត់អគ្គិភ័យ 6 ម៉ែត្រគីបនិងរថយន្តក្រុមហ៊ុនស្រាបៀកម្ពុជាចំនួន1គ្រឿងប្រើប្រាស់ទឹកអស់1លានស្មើនឹង 4 ម៉ែត្រគីបទៅបាញ់ពន្លត់ជាស្ថាពរនៅវិលីមម៉ោង 2:35នាទីយប់នាថ្ងៃខែឆ្នាំដដែលខាងលើយ៉ាងណាមិញចំពោះមូលហេតុដែលបណ្ដាលឲ្យកើតមានគ្រោះអគ្គិភ័យខាងលើនេះកម្លាំងសមត្ថកិច្ចជំនាញកំពុងតែធ្វើការស្រាវជ្រាវ Oh, the Grandview School, I like it very much. This school has a good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនក្រែងវិយូសាលារៀនក្រែងវិយូមានទីក្រេធំទូលាយមានកន្លែងក្មេងលេងក្រាស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនក្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់ 30% ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី 26 ខែ 4 ឆ្នាំ 2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំ
0704384439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ0784383439សូមអរគុណ។